5G លើពីសេវាអ៊ីនធឺណិតលោកនុនសរនអភិបាលស្រុកកៅសីមាបានគប់ខិតឲ្យឈ្មោះដឹកជញ្ជូនឈើទៅតាមច្រកឡាប៉ាខេនិងច្រករបៀងងំដីយ៉ាងកក្រឹកកក្រែងហ្នឹងរឿងវាចឹងហើយហ្នឹងហើយហើយលើថាល្បីថាឈូសអាឈើតូចតូចហ្នឹងដែរដុសតូចតូចហ្នឹងឈូសបរៀបឲ្យស្អាតទៅដល់ធ្វើដីឲ្យឆ្លោះនេះរឿងដីទៀតឥឡូវបាទបាទឥឡូវយើងនិយាយរឿងឈើចឹងមកវាដល់ដីចាំវាក់ក្រោយបាទសកម្មភាពដឹកជញ្ជូនឈើឆ្លងដែនខុសច្បាប់ទៅប្រទេសវៀតណាមបានកកើតឡើងបន្ថែមទៀតយ៉ាងគំហុកតាមច្រកទ្វារឡាបាខេនិងច្រករបៀងងំដីគឺឈ្មោះប្រើប្រាស់រថយន្តសាំយ៉ុងជាប្រភេទមធ្យោបាយដឹកជញ្ជូនបាទហៅថាធ្វើឲ្យស្រាលតិចបាទហើយក្នុងនោះមានប្រភេទឈើសក្រមកកោះកគីជាដើមដែលពួកគេបានប្រមូលទិញពីតំបន់ជូពូព្រៃពូជ្រៃស្រុកពេជ្រដាខេត្តមណ្ឌលគិរីនឹងឆ្លងទៅប្រទេសវៀតណាមទាំងយប់ទាំងថ្ងៃក្នុងនោះមេឈ្មោះបានប្រើឡានសាំយ៉ុងចំនួន8គ្រឿងដឹកឡើងបាទដឹកជញ្ជូនទៅមកបដូរវេនដូច្នេះអាចក្នុងមួយថ្ងៃបន្តិចជាង40ទៅ50គ្រឿងនោះទេបាទទោះជាសមាគមអាជ្ញាធរជំនាញមានទាំងថ្នាក់មូលដ្ឋានថ្នាក់ខេត្តថ្នាក់ក្រសួងបាទឯទៀតបានព្យាយាមលាក់បាំងផលប្រយោជន៍ក៏ដោយក៏ប្រភពគួរឲ្យជឿទុកចិត្តបានបង្ហើបថាមេឈ្មោះធំៗជាមនុស្សចំណូលថ្មីនិងកំពុងបង្ហាញអតិពលនឹងជាឈ្មោះផងដែរនោះជាមេខ្លងរត់ការផងនឹងចេញមកផងក្នុងនោះក៏មានមន្ត្រីបាទកងរាជវត្ថុផងដែរបានយកលុយបាទថាយកលុយពីឈ្មោះវៀតណាមចេញមុខឲ្យមកចាត់ចែងរត់ការផងគណៈមានឱកាសក្នុងការប្រព្រឹត្តបទល្មើសដឹកជញ្ជូនឈើនាសម័យនេះច្បាប់រដ្ឋបន្ទឹងនេះគឺมันបានមានកម្រិតបាទឲ្យទៅដល់កម្រិតកំពូលនោះឡើយបាទដោយឈ្មោះលីននិងឈ្មោះប៉ោហៀងផ្ទះម្ចាស់ផ្ទះសំណាក់ជាអ្នកចេញមុខចេញមាត់ប្រភពថាឈើខុសច្បាប់ទាំងនោះមានភាគច្រើនឈ្មោះបាទប្រមូលទិញពីចំណុចស្រែឈូកស្រុកកៅសីមាមណ្ឌលគិរីដោយដឹកតាមគោយន្តឆ្នៃបាទយន្តគោយន្តឆ្នៃមកទីតាំងស្តុកឈើខុសច្បាប់គឺទី1ឈ្មោះឈើដឹងជូនតាមសាលាស្រុកចាស់មកស្តុកនៅចំណុចភូមិពូចាឃុំស្រែព្រះស្រុកកៅសីមានិងចំណុចទី2ទីតាំងស្តុកឈើនៅក្នុងចំការកៅស៊ូក្រោយផ្ទះលោកយិនមេងស្រេងឈ្មោះដឹកជញ្ជូនឈើបន្តឆ្លងដែនទៅប្រទេសវៀតណាមតាមច្រកឡាប៉ាខេនិងច្រករបៀងងំដីដោយប្រើប្រាស់រថយន្តសាំយ៉ុងជាមធ្យោបាយដែលមួយយប់មិនតិចជាង50គ្រឿងនោះឡើយដោយក្រសែភ្នែកលោកនួនសរនអភិបាលស្រុកកៅសីមានិងប្រធានគណៈកម្មការឯកភាពស្រុកកៅសីមាហ្នឹងហើយគេមិនច្បាស់ទេថាតើក្នុងមួយយប់មេឈ្មោះទាំងនោះបានផ្ដល់ផលប្រយោជន៍ជូនទៅលោកខេតបងជូនលោកនួនសរនអភិបាលស្រុកបាទអភិបាលស្រុកកៅសីមានិងសមាជិកគ្រប់លំដាប់ថ្នាក់បាទតាមចំនួនហ្នឹងបាទប្រមាណ100,000 ដុល្លារនោះទេបានជាឈ្មោះទាំងនោះអាចយកស្បែកថ្នាក់ខេតនិងជំនាញរដ្ឋបាលព្រៃឈើទៅពង្រឹងពង្រីកមុខចំនួនរកស៊ីដឹកជញ្ជូនឈើខុសច្បាប់របស់ខ្លួនកាន់តែអនាធិបតេយ្យខ្លាំងឡើងដោយមិនខ្វល់ការរឹតបន្តឹងច្បាប់របស់ប្រមុខរាជរដ្ឋាភិបាលនោះសោះឡើយករណីនេះมันអាចទទួលការបញ្ជាក់ពីសមត្ថកិច្ចជំនាញណាមួយនោះឡើយទេបាទអស់ហើយអត់ទាន់អស់ហើយដឹកតែចប់អត់ទាន់អស់ហើយយកនេះដឹកទៀតយកនេះដឹកទៀតបាទគេគាត់ថា slash ពណ៌មីនីសិនអញ្ចឹងសំណុំពណ៌ទៅមន្ត្រីពាក់ព័ន្ធទាំងអស់មេត្តាជួយទប់ស្កាត់កុំឲ្យឈ្មោះទាំងអស់នោះគាត់ចេះតែទិញក្បាលទិញទឹកចិត្តបានពេកបាទកុំស្រឡាញ់លុយពេកហើយវាធ្វើឲ្យយើងបំផ្លាញអស់ប្រៃឈើធនធានធម្មជាតិរបស់យើងអេបើមិនបានប៉ុណ្ណឹងធ្វើម៉េចបានតោឡើងសាក់ធំបាទហេអាសាក់ធំអីមិនឃើញសាក់វាអត់ធំឯងសាក់ប៉ុនគ្នាកាយផ្កាយ1ផ្កាយ2ផ្កាយ1ផ្កាយ2ធ្វើប៉ុនគ្នាអឺដល់សារតំណែងរស់ស៊ីមិនបានហ្នឹងបើអញ្ចឹងបាទបើអញ្ចឹងធ្វើឡើងអង្គញាមិនកើតបាទហេមិនដែលមនុស្សក្រីក្រមួយចំនួនរស់ស៊ីមកសំរុំឬក៏ធ្វើជាសមត្ថកិច្ចធម្មតាសោះស្រាប់តែឡើងសាក់ក្រឺតមួយឆ្នាំ2ដងអញ្ចឹងទៅណាបន្ទាប់មកនោះឡើងជាអុកញ៉ាទៀតនេះហ្នឹងហើយហើយឃើញការជួយនោះដូចឃើញជួយអីខ្លះជួយកពីបានកាប់ឈើ5ឡានអឺនឹងអុកញ៉ាបាទអុកញ៉ាលោកអុកញ៉ាជឿអបធំដល់កាក់ក្បាត់ក្រហមកន្លែងនេះមួយអង្គ5បាវកាត់ឈើ5ឡានបាទ5ឡានយើងគិតទៅឡាន1ឡានជា2លានសាលារៀនសាលាឲ្យដូចមិនដែលឃើញជួយសាងសង់សោះបាទធ្វើឃើញតែសល់សំណល់ពីបោះអង្គញាមករទីរាល់ថ្ងៃឡើងពុកកចាស់កត្រួតបាទអត់ទាន់ឃើញកសាងជួសជុលឡើងវិញផងកន្លែងខ្លះបាទដល់អញ្ចឹងគឺមើលទៅដូចជាអណ័យអធំផ្នែកពេកបាទអូខេឥឡូវលោករឿងនេះទៅឲ្យលោកស្វាយសំអៀងបាទគាត់ជាអបាលខេតហ្នឹងបាទ
bình luận mưa to tiên tới bà cọt mưa mình khơi này cọt tui tú cho nên cọt mình đang tham ấy đấy.